ក្នុងឱកាសអនុញ្ញាតជូនលោកស្រីអានមារីស្កែលតុនប្រធានគណៈកម្មាធិការសិទ្ធិកុមាររបស់អង្គការសហប្រជាជាតិព្រមទាំងលោកបណ្ឌិតវិលផាកនាយកប្រចាំប្រទេសកម្ពុជារបស់អង្គការយូនីសេហ្វចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនារសៀលថ្ងៃអង្គារទី7ខែវិច្ឆិកាឆ្នាំ2023នេះ ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថ្លែងថាគម្រោងលើកកម្ពស់សេវាសង្គមនៅរដ្ឋបាលថ្នាក់ក្រោមជាតិនិងគម្រោងកិច្ចការពារកុមារដែលអង្គការយូនីសេហ្វបាននិងកំពុងអនុវត្តជាមួយក្រសួងមហាផ្ទៃគឺជាគម្រោងដ៏មានសារៈសំខាន់ក្នុងការលើកកម្ពស់ជីវភាពនិងសុខុមាលភាពប្រជាពលរដ្ឋកម្ពុជាស្របតាមមុំទី3យុទ្ធសាស្ត្រទី1 នៃយុទ្ធសាស្ត្របញ្ចកោណឯកឧត្តមអភិសន្តិបណ្ឌិតបានគូបញ្ជាក់ថារាជរដ្ឋាភិបាលនិងក្រសួងមហាផ្ទៃតែងតែយកចិត្តទុកដាក់ខិតខំប្រឹងប្រែងអនុវត្តសន្ធិសញ្ញារបស់អង្គការសហប្រជាជាតិពាក់ព័ន្ធទៅនឹងសិទ្ធិកុមារក្នុងគោលបំណងគាំពារនិងលើកកម្ពស់សិទ្ធិកុមារតាមរយៈគោលនយោបាយជាតិនិងលិខិតបទដ្ឋានគតិយុត្តផ្សេងៗ ក៏ដូចជាកិច្ចសហការភាពជាដៃគូជាមួយអង្គការសង្គមស៊ីវិលនានាលោកស្រីអេនមារីស្កែលតុនប្រធានគណៈកម្មាធិការសិទ្ធិកុមាររបស់អង្គការសហប្រជាជាតិបានថ្លែងឯកភាពជាគោលការណ៍ចំពោះប្រសាសន៍របស់ឯកឧត្តមអភិសន្តិបណ្ឌិតដែលបានសម្ដែងការកោតសរសើរនៃការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជានិងក្រសួងមហាផ្ទៃក្នុងកិច្ចខិតខំប្រឹងប្រែងលើកកម្ពស់កិច្ចការពារកុមារក៏ដូចជាការបន្តការយកចិត្តទុកដាក់ ទៅលើកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការលោកស្រីបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តទៅដល់ពលរដ្ឋកម្ពុជានិងលើកទឹកចិត្តដល់កម្ពុជាក្នុងការបន្តកិច្ចខិតខំប្រឹងប្រែងទាំងនេះថែមទៀតឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើដល់អង្គការយូនីសេហ្វឲ្យបន្តគាំទ្រគម្រោងដែលកំពុងអនុវត្តជាមួយក្រសួងមហាផ្ទៃដើម្បីបន្តលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ
្ពុជាក្នុងការប្រយុទ្ធប្រឆាំងការជួញដូរកុមារនិងបន្តជួយកសាងសមត្ថភាពមន្ត្រីជំនាញរបស់ក្រសួងមហាផ្ទៃតាមរយៈការបណ្ដុះបណ្ដាលបង្កើនសមត្ថភាពស្របតាមការវិវត្តនៃបច្ចេកវិទ្យានាពេលបច្ចុប្បន្នតបទៅនឹងការស្នើខាងលើលោកបណ្ឌិតវីលផាក់នាយកប្រចាំប្រទេសកម្ពុជារបស់អង្គការ UNICEF បដិញ្ញាគ្រប់គ្រងដល់វគ្គបណ្ដុះបណ្ដាលជំនាញបច្ចេកទេសផ្សេងផ្សេងបន្តទៀតជាកិច្ចបញ្ចប់ការសន្ទនាឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្ដែងការជឿជាក់យ៉ាងមុតមាំថាកិច្ចប្រតិបត្តិការជាមួយអង្គការ UNICEF គឺជាកត្តាចម្បងមួយក្នុងចំណោមកត្តាផ្សេងទៀតក្នុងការបន្តលើកកម្ពស់សិទ្ធិកុមារកម្ពុជាព្រមទាំងជំរុញដល់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education